លោកគ្រូសម្បត្តិការពារខ្សែក្រវ៉ាត់សម្បត្តិការពារខ្សែក្រវ៉ាត់ចុងខែ3ចុងខែ3សម្បត្តិការពារខ្សែក្រវ៉ាត់ហើយចុងខែ3ហ្នឹងក៏អត់មានកលាកោដែលបងប្អូនចង់ឲ្យប៉ះដែរព្រោះកលាកោជំនឿជាតិដូចខឹមបូរ៉ាឈុតសៃមន្ថនសនខឹមអីហ្នឹងក៏ជាប់ជំនឿជាតិលើហ្នឹងចូលក្នុងការប្រមូលផ្ដុំហើយគឺមិនអាចប៉ះបានតែប្រហែលជាចប់ស៊ីខេមសុខខ្មែរសម្បត្តិអាចប៉ះអាចប៉ះគាត់ទាំង3នឹងបានប្រហែលជាអាចប៉ះតែបកលាក៏ក្រៅពីជំនឿជាតិគីឡូ6វាជាប់ខ្សែក្រវ៉ាត់work របស់ស្ថានីយ៍ទូទៅថោនវាចង់អស់ហើយវាចង់អត់មានប្រហែលជាប្រម៉ូទប្រហែលជាម្ចាស់ sponsor work ហ្នឹងប្រហែលជាអាចគាត់ឲ្យពិចារណាមើលបើថារមបានទេប្រហែលជាអាចយកកលាពណ៌បរទេសមកប្រកួតដណ្ដើមខ្សែក្រវ៉ាត់មួយសម្បត្តិហើយរមមកថៃ5មែនដល់ដណ្ដើមខ្សែក្រវ៉ាត់សម្បត្តិក៏ឲ្យបរទេសដណ្ដើមអីឲ្យខ្មែរវិញតាមស្ថានភាពតាមស្ថានភាពរបស់ម្ចាស់កម្មវិធីដោយសារដូចខ្ញុំនិយាយអញ្ចឹងស្ថានភាពទោះបីបើទេដណ្ដើមបានក៏គេមានច្បាប់របស់គេដែរខ្សែក្រវ៉ាត់គេទុកនៅដដែលគាត់យកទៅលួចទៅហើយពេលដែលខ្មែរយើងទៅដណ្ដើមវិញដាក់ខ្សែក្រវ៉ាត់ទៅដណ្ដើមធំដល់ដែរវាកម្មវិធីធ្វើមានកម្មវិធីអញ្ចឹងគឺជាកម្មវិធីមួយដែលអត់ដែរមានទេស្រុកខ្មែរគឺដែរមានទេតែអញ្ចឹងយើងកីឡាករចិត្តមានទឹកចិត្តខំប្រឹងតស៊ូវឹកហាត់ថែមដើម្បីការពារខ្សែក្រវ៉ាត់គាត់បានថវិកាច្រើនហើយគាត់គេឈ្មោះគាត់កាន់តែល្បីហើយខ្សែក្រវ៉ាត់យើងគិតមើលបើសិនជាមួយស្នាមតឡើងការពារបាន3 4 5ដងយើងសល់លុយប៉ុណ្ណាយើងគិតថាមកប្រកួតយើងដាក់ដណ្ដើមមកប្រកួតតែ $2,000 ដុល្លារក៏យើងសល់លុយយើងធូរជីវភាពយើងច្រើនណាស់ហើយអាជីពបដាយើងចង់បានតែចឹងខ្ញុំប្រជាជីវិតខ្ញុំចង់បានតែប្រភេទហ្នឹងដាក់ដណ្ដើមដោយអ្នកមានសមត្ថភាពមកដណ្ដើមមកខ្ញុំមកខ្វល់ទេតែត្រូវខ្ញុំយកទៅពេលខ្ញុំប្រឹងសមត្ថភាពថែមខ្ញុំមានសមត្ថភាពខ្ញុំសុំដណ្ដើមវិញយើងធ្វើយុទ្ធសាស្ត្រយុទ្ធសាស្ត្រឲ្យសេដ្ឋកិច្ចបដាយើងវាចម្រើនវាបានថែវិការច្រើនមកអៀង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 អ